បាទ OK ជំរាបសួរក៏ដូចជាសួស្តីទៅកាន់មិត្តភ័ក្តិបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទ OK ពុកម៉ែបងប្អូនអរគ្នាបាទក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើតាមការសន្យារបស់ខ្ញុំគឺខ្ញុំបានប្រាប់នៅវីដេអូមុនថាខ្ញុំនឹងធ្វើការបង្កើតនៅកាបូបលុយអ FaucetPay បាទហើយក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើការបង្កើតនៅកាបូបលុយ FaucetPay មួយបាទហើយមុននឹងបង្កើតនៅកាបូបលុយ FaucetPay ខ្ញុំសូមមកប្រាប់អំពីអត្ថប្រយោជន៍នៃកាបូបលុយ FaucetPay បាទគឺកាបូបលុយ FaucetPay គឺជាកាបូបលុយសម្រាប់ផ្ទុកកាក់ digital បាទក៏ដូចជា crypto ផ្សេងផ្សេងដែលមាននៅក្នុង crypto អញ្ចឹងបាទយើងអាចធ្វើការទុកនៅកាក់បានច្រើនប្រភេទនៅក្នុងហ្នឹងបាទវាមានដូចជា Bitcoin, Litecoin, Ethereum ឬក៏ Tron បាទហើយឬក៏ Saba អីផ្សេងផ្សេងជាដើមបាទគឺកាក់នៅក្នុងហ្នឹងវាមានអ10 20កាក់ដែរបាទ10 20 crypto ដែរសម្រាប់ឲ្យយើងធ្វើការផ្ទុកនៅកាក់ហ្នឹងបាទបាទហើយកាបូបលុយ FaucetPay ហ្នឹងគឺជាកាបូបលុយ digital បាទគឺជាកាបូបលុយសម្រាប់ផ្ទុកកាក់បាទមិនមែនទុកលុយទុកអីដូចជា ABA ឬក៏ Wing អីទេបាទប៉ុន្តែវាទុកលក្ខណៈថាជាកាក់ digital បាទអាហើយកាក់អស់ហ្នឹងក៏យើងអាចបដូរទៅជាលុយបានដែរគ្រាន់តែកាក់ខ្លះវាមាននៅលើទីផ្សារថ្លៃកាក់ខ្លះវាមាននៅលើទីផ្សារថោកអីចឹងណាបាទតែយើងធ្វើការសន្សំវាទៅអ្នកនរគ្នាបាទយូរយូរទៅវាគង់តែឡើងថ្លៃទេបាទយើងសន្សំទៅដល់ពេលវាបានថ្លៃយើងអាចធ្វើការលក់វាទៅយើងនឹងទទួលបានលុយច្រើនហើយបាទបាទ OK អញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទអញ្ចឹងអ្នកដែលមិនទាន់បាន Subscribe នៅ Channel ខ្ញុំសូមជួយចុច Subscribe ម្នាក់មួយផងហើយដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបាទ OK អ្នកនរគ្នាបាទក៏សូមអធ្យាស្រ័យផងបើសិនជាស្ដាប់ទៅឮសំឡេងអីរំខានអីចឹងណាបាទដោយសារតែខ្ញុំមកធ្វើវីដេអូពេលយប់អញ្ចឹងទៅវាមានសំឡេងរំខានសត្វយំអីចឹងទៅបាទបាទ OK អញ្ចឹងអ្នកដែលចង់បង្កើតនៅ group លុយ FaucetPay អាចចូលទៅវីដេអូរបស់ខ្ញុំហើយចុច link ដែលមាននៅខាងក្រោម description ទៅអ្នកនរគ្នានឹងចូលទៅ dashboard នៃទម្រង់បាទចូលទៅទម្រង់នៃការចុះឈ្មោះជាមួយកម្មវិធី FaucetPay ហ្នឹងហើយបាទជាមួយកាបូបលុយ FaucetPay ហ្នឹងហើយបាទ OK បាទ OK ហ្នឹងហើយបន្ទាប់ពីអ្នកនរគ្នាបានចុចទៅលើ link ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូគឺវានាំយើងចូលមកដល់ទម្រង់បែបហ្នឹងអ្នកនរគ្នាធ្វើការអូសវាចុះក្រោមមកបាទអ្នកនរគ្នានឹងឃើញហើយបាទមានពីរទម្រង់បាទគឺវាមាន sign up ហើយនឹង sign in បាទសម្រាប់អ្នកដែលមិនទាន់មាន Gmail បាទមិនទាន់បានចុះឈ្មោះជាមួយនឹងកាបូបលុយ FaucetPay អ្នកនរគ្នាធ្វើការចុចពាក្យថា sign up មកបាទសម្រាប់ដែលអ្នកដែលគាត់បានចុះឈ្មោះជាមួយនឹងកាបូបលុយ FaucetPay ហើយអ្នកទាំងគ្នាចុចទៅលើពាក្យថា sign in ដើម្បីចូលទៅក្នុងកាបូបលុយហ្នឹងបាទអញ្ចឹងអ្នកដែលមិនទាន់បានចុះឈ្មោះជាមួយកាបូបលុយហ្នឹងចុច sign up មកបាទបាទគឺវានាំយើងចូលដល់ទម្រង់បែបនេះហើយគឺអ្នកទាំងគ្នាបាទខាងលើគឺយើងដាក់នៅឈ្មោះរបស់យើងបាទគឺមិនចាំបាច់ដក clear ទេយើងដាក់ឈ្មោះយើងបាទហើយទី2នេះយើងដាក់នៅ Gmail Gmail ដែលមាននៅក្នុងទូរស័ព្ទរបស់យើងបាទហើយខាងក្រោមមួយទៀតគឺ Gmail ដែរបាទ Gmail ពីរហ្នឹងទាំងលើទាំងក្រោមហ្នឹងឲ្យវាដូចគ្នាបាទឲ្យវាដូចគ្នាទាំងលើទាំងក្រោមហ្នឹងដាក់ឲ្យដូចគ្នាមកបាទហើយសម្រាប់ខាងក្រោមនេះ password បាទ password យើងដាក់ខ្លួនឯងទៅបាទវាមានអក្សរតូចអក្សរធំមានលេខអីចឹងណាបាទយើងដាក់ហើយយើងធ្វើការកត់ទុកដោយខ្លួនឯងបាទយើងចំណាំកត់ទុកដោយខ្លួនឯងទៅកុំឲ្យពេលដែលយើងមានកាក់នៅក្នុងនឹងច្រើនវាបាត់បង់ password ឬក៏បាត់បង់ Gmail អីចឹងទៅយើងខាតបាទអញ្ចឹងយើងធ្វើការចំណាំវាទុកយើងកត់វាទុកមក password ហ្នឹងបាទបាទហើយចំណែកឯ password ខាងក្រោមក៏ដូចគ្នាដែរបាទយើងដាក់អាពីរហ្នឹងឲ្យដូចគ្នាមកទាំងលើទាំងក្រោមបាទយើងដាក់ដូចគ្នាបាទបន្ទាប់ពីយើងដាក់ password អីហើយយើងក៏លេខមកមើលខាងក្រោមបាទយើងធ្វើការអគ្រីសបាទយើងធ្វើការគ្រីសទៅលើប្រអប់នឹងមួយមកបាទបាទបន្ទាប់មកយើងអូសវាមកក្រោមទៀតយើងធ្វើការកែនៅcaptcha មួយ បាទយើងកែទៅកាប់ឆាយើងចុចគ្រីសប្រអប់នឹងហើយហើយយើងធ្វើការចុចពាក្យថា sign up ខាងក្រោមនេះមកបាទចុចពាក្យថា sign up ខាងក្រោមនេះបាទ OK អញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅលក្ខខណ្ឌគេសិនអ្នកនរគ្នាបាទបាទ OK អ្នកនរគ្នាបាទអ្នកនរគ្នាបំពេញដូចខ្ញុំបែបហ្នឹងមកបាទដាក់អញ្ចឹងមកបាទបន្ទាប់មកយើងចុចពាក្យថា sign up ទៅបាទហើយយើងធ្វើការ save វាមកបាទអ្នកនរគ្នាបាទ save វាខាងក្រោមហ្នឹងមកបាទនេះគេដាក់ឲ្យយើងនេះបាទគឺយើងធ្វើការចុះឈ្មោះគឺបានសម្រេចហើយប៉ុន្តែគេតម្រូវឲ្យយើងចូលទៅក្នុង FaucetPay ចូលទៅក្នុង Gmail ដែលយើងបានបង្កើតនៅកាបូបលុយហ្នឹងដើម្បី confirm វាបាទអញ្ចឹងយើងធ្វើការថយវាមកបាទយើងធ្វើការថយវាមកបាទយើងធ្វើការចូលទៅក្នុង Gmail របស់យើងបាទហើយយើងជ្រើសរើសនៅ Gmail ដែលយើងចុះឈ្មោះជាមួយនឹង FaucetPay មិញមកបាទបាទរងចាំបន្តិចទៅបាទបាទ OK នេះអ្នកនរគ្នាបាទគឺmail កាបូបលុយរបស់ FaucetPay ហ្នឹងហើយបាទយើងធ្វើការចូលទៅបាទយើងដើម្បី confirm វាបាទយើងចុចទៅលើ link មកបាទនេះ link គេដាក់ឲ្យយើង confirm បាទបាទគឺវាចូលមកដល់ទម្រង់បែបហ្នឹងហើយបាទពេលដែលយើង confirm គឺវាចូលមកដល់ទម្រង់បែបហ្នឹងបាទយើងធ្វើការដាក់នៅ Gmail របស់យើងមកបាទដាក់នៅ Gmail របស់យើងបាទហើយខាងក្រោមនេះយើងដាក់នៅ password យើងបាទបន្ទាប់មកយើងគ្រីសកែកាប់ឆាគេមួយបាទគេតម្រូវឲ្យយើងរើសរករថភ្លើងបាទអញ្ចឹងយើងជ្រើសរើសមកហើយយើង verify បាទបន្ទាប់មកយើងធ្វើការចុច sign up មកបាទបាទគឺយើងមកដល់ទម្រង់បែបនេះគឺគេឲ្យយើងធ្វើការចូលទៅក្នុង Gmail របស់យើងម្ដងទៀតដើម្បីយកលេខកូដបាទយកលេខកូដយកមកដាក់ត្រង់នឹងបាទយកលេខកូដយកមកដាក់ត្រង់នឹងបាទអញ្ចឹងយើងធ្វើការចូលទៅក្នុង mail របស់យើងភាសាទៀតទៅបាទ OK អ្នកនរគ្នាបាទនេះគឺជានេះគឺជាលេខកូដហ្នឹងហើយបាទយើងធ្វើការ paste វាមកបាទចម្លងវាមកហើយឲ្យយកវាមកដាក់ត្រង់ហ្នឹងមកអ្នកនរគ្នាបាទបាទហើយយើងធ្វើការចុចពាក្យថា log in me in បាទ log in me in ពណ៌ខៀវហ្នឹងមកបាទ OK គឺរួចរាល់ជាការស្រេចហើយបាទយើងបានចុះឈ្មោះបានយើងបានបង្កើតនៅកាបូបលុយ FaucetPay មួយបានសម្រេចហើយបាទនៅក្នុងកាបូបលុយ FaucetPay វាមានដូចជា Litecoin វាមាន Bitcoin Cash Dan ហើយនឹង Tron មានអីជាច្រើនទៀតបាទនៅក្នុងហ្នឹងបាទ OK អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ download វាបាទ download វាយកលក្ខណៈថាជា app បាទដូចជាកាបូបលុយមួយទៀតបាទកាបូបលុយ Coinbase របស់យើងបាទយើងចង់ down វាឲ្យកើតជា app ចឹងបាទយើងធ្វើការចូលទៅក្នុង Play Store ទៅបាទហើយយើងចុះឈ្មោះយើងចុះឈ្មោះតាម website បាទប៉ុន្តែពេលយើងចង់បង្កើតវាជា app យើងដំឡើង app វាមកបាទហើយពេលយើងដំឡើង app វារួចហើយយើងអាចដាក់វានៅក្នុងនឹងបានហើយបាទនៅក្នុង app បានហើយយើងយក Gmail យើងមកបំពេញជាមួយនឹង app វាហ្នឹងទៅគឺយើងអាចនេះបានហើយបាទយើងចុចបើកមកបាទនេះជា logo វាបាទបាទបន្ទាប់មកយើងធ្វើការចុចទៅលើរូបក្បាលមនុស្សខាងលើបាទក្បាលមនុស្សខាងលើនេះមក បាទយើងធ្វើការចុចពាក្យថា sign in អ្នកនរគ្នាបាទបាទយើងដាក់នៅ Gmail របស់យើងអីចូលមកបាទខ្ញុំសូមដាក់បន្តិចបាទបាទបន្ទាប់យើងដាក់ Gmail ហើយយើងចុចពាក្យកែកាប់ឆាគេមកបាទគេឲ្យយើងចុចយករូបយន្តហោះបាទហើយយើងចុច sign in មកបាទបាទគឺបាទអ្នកនរគ្នាបាទគឺវាពិបាកចូលបន្តិចអ្នកនរគ្នាបាទជាមួយនឹង web ជាមួយនឹង app បាទបាទអញ្ចឹងយើងមិនចាំបាច់ប្រើ app ក៏បានយើងប្រើក្នុង website របស់យើងនេះក៏បានក៏ងាយស្រួលក្នុងការប្រើដែរបាទគេពុកម៉ែបងប្អូនអរគ្នាបាទហើយសម្រាប់របៀបនៃការចុះឈ្មោះរបៀបនៃការបង្កើតនៅកាបូបលុយ FaucetPay គឺមានតែប៉ុណ្្នឹងទេបាទក៏សូមអធិស្ឋានផងបើសិនជាខុសឆ្គងត្រង់ណាបាទបាទអញ្ចឹងសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត។